ើធ្មប់អាបគឺកើតចេញពីមនុស្សជ្រុនណែននន្ទាឈ្នានីគ្រូគេឯងអនុត្តភាពហើយតែអ្នកតានៅទីនេះគេមិនព្រមលែងឯងទេតើមុនអាគមអាចបង្ក្រាបខ្មោចព្រាយបានមែនដែរឬទេបងបងចង់ធ្វើអីហ្នឹងបើវាចាល់ហ្នឹងណាវាអាចជាយន់ដែលថែរក្សានៅផ្ទះនេះកថាបានយន់ស្អីក៏យន់តើបងមិនជឿទេមួយរាត្រីនឹងមានរឿងអ្វីកើតឡើងចំពោះក្មេងស្រីម្នាក់ពុំឯភូមិអើយពុំឯភូមិយន់ឲ្យពួកឯងក៏ដល់ទីនេះអ្នកម៉ាក់កូនខ្លាចណាស់នៅផ្ទះនេះមានខ្មោចច្រើនណាស់ម៉ាក់រឿងមួយរាត្រី